តួ lens អត់ច្បាស់ហ្មង viewfinder សំខាន់ណាតួ lens viewfinder ប៉ុន្តែក្នុងតួនោះវាមាន setting ឯខ្លះមុននឹងចូលទៅម៉ឺនុយម៉ឺនុយរឿងផ្សេងនិយាយពីរឿង hardware hardware ដែលគេធ្វើឲ្យយើងស្រួលចុចអានេះបើកចេះមកពេលដែលយើងថតទៅថ្ងៃឯងខាងក្រោយល្ងឹតអង់គ្លេសហៅ backlight ខាងក្រោយវាល្ងឹតវាអត់សូវនេះអញ្ចឹងទៅចុច backlight ចុចមកនេះចុចមកហ្នឹងវាភ្លឺខាងក្រោយទូទាត់ខ្ញុំជួយចំនួនប៉ុន្តែអត់មានប៉ះពាល់គុណភាពអីទេប៉ុន្តែមក standard ធម្មតា spotlight បានគេថាខាងសັບជិចដែលយើងថតមនុស្សក៏ដោយវត្ថុក៏ដោយវារៀងល្ងឹតបន្តិចយើងខាងក្រោយវារៀងភ្លឺអញ្ចឹងទូទាត់វាកុំឲ្យខាងក្រោយភ្លឺអាមុខល្ងឹតពេក spotlight ចុចមកហ្នឹងយើងមិននិយាយeasy mode ទេក៏និយាយអាហ្នឹង auto ទាំងអស់យើងមិននិយាយទេឥឡូវយើងមក standard យើងបិទហើយយើងមក iris zebra ឃើញទេយើងចុច zebra zebra ដែលខ្ញុំនិយាយពីមុនហ្នឹងមើលឆេះឆេះពេលយើងចុច zebra មើលយើងមើលឃើញក្នុង viewfinder ហ្នឹងបើក៏អស់មកប្រចាំភ្លើងទៅឃើញវាឆេះកម្រិតណាវា mark គេអញ្ចឹងយើងត្រូវបិទ diaphragm ដើម្បីកាត់បន្ថយកុំឲ្យឆេះអាដើម្បីអាឆ្នោត zebra នៅកាន់តែតិចយើងដឹងថារូបយើងអត់សូវឆេះទេថាសំទីងទួចធម្មតាពេលអោសអីអាវានៅសខ្លះណាបាត់យកដាច់ភឹងហ្មងវាល្ងឹតស្អីផ្សេងទៀតអញ្ចឹងយើងត្រូវឆ្លាតហ្នឹងណាអូខេចូលមកអានេះអាឡាមទេអាឡាមនេះគឺពេលដែលមានការអីវាអាឡាមស្រែកយើងឲ្យវាលឺសូរសំឡេងនេះប៉ុណ្ណាហើយអានេះ monitor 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 អីគេ monitor sound នេះតិចនេះចាំស្ដាប់សំឡេងចូលមកចូលកម្រិតណាអូខេនេះគឺ key volume របស់ស្ទីគីតអូខេហើយបានមកអានេះ block នេះគឺវានិយាយរឿង rectangle rectangle ហ្នឹងដាក់ទៅចង់ឲ្យគិតជា duration រត់ថាប្រហែលនាទីប្រហែលម៉ោងឬក៏យើងបិទឲ្យអត់ឲ្យមានរត់បាទឬក៏យើងគិតថាវាដករុញទៅលើឲ្យវាដកម៉ោងអញ្ចឹងអានេះ skin detail skin detail វាតាក់ទងទៅក្នុងមនុយខ្ញុំសិតថា skin detail ខ្ញុំឡើងដល់លេខប៉ុន្មានអញ្ចឹងបើសិនជាខ្ញុំសិតខ្លាំងវាអត់ស្អាតទេវាច្បាស់ texture ស្បែកនឹងវាខ្លាំងពេកអញ្ចឹងខ្ញុំសិតលេខតែតូចទៅក្នុងនឹងប្រហែលឡើង3ឬក៏ឡើង1 2ពេលដែលខ្ញុំកាច់ on ខ្ញុំថតសិល្បៈខ្ញុំថតរឿងសិល្បៈខ្ញុំត្រូវឲ្យ skin នឹងមាន texture អញ្ចឹងខ្ញុំកាច់ on skin onskin on វាធ្វើឲ្យស្បែកយើងបាន detail ជាងធម្មតាយល់ទេយើង skin tone យើងមើលចាប់មើលចាប់ស្បែកបានល្អសម្រាប់សិល្បៈបានសិល្បៈមិនបាច់ទេមិនទេហើយអានេះ external VTR output អានេះសម្រាប់យើងកាច់ទៅខ្សែដែលយើងដោតពីកាមេរ៉ាទៅ VTR រិចមួយទៀតហ៎ device រិចមួយទៀតហ៎តើយើងឲ្យវារិចតាម VPS ឬក៏ component ប្រភេទខ្សែឬក៏នេះអាខ្សែ3អាប្រភេទបាទអាពណ៌អញ្ចឹងបាទអាពណ៌3ហ្នឹងអាហ្នឹង YC ហ្នឹងអា YC អា component video ធម្មតាបាទបានមនុយយើងចុចមើលកុំបាច់ខ្វល់រឿងហ្នឹងនេះវាមានថ្មមួយគ្រាប់វាដាក់ដើម្បី memory មកកាលណាយើងសិតទៅវាមាន memory វាចាំហ្នឹងណាបើពួកអាកាត conventional camera យើងច្រើនតែផ្សាថ្មជាប់នឹងមកពេលអស់ទៅយកទៅឲ្យជាងដាក់ហ្នឹងបាទបាទនេះពូណ៎ៗៗៗដោយ Sony ឬអីមានថ្មនៅក្នុងដល់ពេលយើងប្រើថ្ងៃក្រោយ error បាត់ឲ្យថ្មនោះអស់អស់ត្រូវជាងចេះដោបើអត់ចេះដោទេខូចថ្មហ្នឹងឯងអានេះថ្មនេះទិញដាក់ខ្លួនឯងបាទបាទអូខេហើយអានេះនិយាយពីរឿង run rate ដល់ពេលចុចបានឃើញលេខរត់ថតចុចថតបានលេខរត់ឬមួយក៏ថាអត់អញ្ចឹងឯងចង់ឲ្យវា run រហូតម៉ោងរត់តើអញ្ចឹងមកណាអាហ្នឹងគឺតាមហ្នឹងតាមរិចសម្រាប់មើលសញ្ញាថេអា monitor out character ចង់ឲ្យមកលើ monitor នេះខ្ញុំអានេះវាល្ងឹតតិចងាប់មិនបើអូខេខ្ញុំចង់ឲ្យ monitor out ទេច្បាស់ជាងអត់នេះបើបន្តិចទៀតនេះខ្ញុំចុះខ្ញុំនេះខ្ញុំចង់ឲ្យអា character ហ្នឹងវាចេញបាត់ character បាត់អស់ណៃអសរតិចតិចព័ត៌មាននៅលើអេក្រង់ external ខ្ញុំបាត់អស់លីងប៉ុន្តែខ្ញុំបើកអានឹងពុតវាចេញមកណា white balance f ប្រមាណ
ហ្នឹងចេញអសព័ត៌មានហ្នឹង info ហ្នឹង ກັບລະເລີຍເພິ່ນເປັດດິສເພຼຍດິສເພຼຍມາປູອະປະເຟຊັນນອລເວປາການຄາແຣກເຕີບາບໍ່ວີມີອະສໍປໍລະມຽນເນາະໂອເຄອະລະຍັງມາສາວນີ້ສາວນີ້ໂປຣເຟຊັນນອລຫຼັງຈອງປຽບນະທັງອ້ອຄືເອີເມືອນັ້ນນະກາມຣາອີ່ກະດາວຕໍ່ຍົນປີອັນນັ້ນຕໍ່ດໍາໃບສັດກໍມາຈະລອງອະລະຍັງເມືອສາວໂປສາວກະນາຍັງດາວດອັນນີ້ອັດມີເຟັນທໍາເດອັດມີອັນນີ້ເດອັນນີ້ເຟັນທໍາດາວໂຈມາໃຫ້ຍັງກາດມາແນ່ ហើយបានមានហ្វ្រាន់ម៉ៃក្រូហ្វូនលោខាត់នេះខ្ញុំអត់ឲ្យសម្លេងបុកខ្លាំងពេកទេខ្ញុំបើកអនហ្នឹងដើម្បីលោខាត់វាបុកខ្លាំងណាលោខាត់វាមួយលោខាត់គឺកាត់ឃ្លីបខាងក្រោមខ្ញុំប្រហែលក្រាហ្វិកសោនលើមុនអញ្ចឹងគឺលោខាត់នេះទាំងអស់នេះមើលនេះកន្លែងនេះហ្វ្រាន់ម៉ៃលោខាត់គឺបើកអនហ្នឹងដើម្បីកាលណាវាបុកខ្លាំងវាកាត់វាកាត់តែក្រោមហ្នឹងអូខេអានឹងពពួក HD អាធំធំដែលថ្លៃពី 30,000 ហ្នឹងគឺមានអានឹងទាំងអស់ដូចគ្នាទាំងអស់ដូចកាមេរ៉ាថតស្ពតល្មមរមៀនហ្នឹងដូចគ្នាបាទមានដូចគ្នាហើយអីយ៉ាបាទតែទៅច្បាស់ចាស់ឡើយឈឺណាឡើងអូខេហើយអានេះអានេះ Hyper Game សម្រាប់ពួកយើងនៅលីងហ្នឹងកាលណាកាច់ Game រួចហើយនៅតែអត់ Game ទៀតកាច់អានេះមួយទៀត
ឡើងសមកវាជួយមែនតើអាយគេបណ្ដៃរូបធ្លាក់កំប្រើរូបសិល្បៈអត់ប្រើកាមេរ៉ា300ថតទេចំណេញហ្គែ35 35កាច់អាហ្នឹងហើយអានេះរូបសិល្បៈដែរនេះអឺ saturation អាហ្នឹង filter អានេះស្តង់ដាកាច់មកប្រហែលតែខ្ញុំចង់ថតរូបនោះឲ្យស្អាតបន្តិចខ្ញុំកាច់មកនេះ film look FL film look វាធ្វើឲ្យ color film look នោះស្អាតជាងធម្មតាណ៎ណ៎បាទយើងអត់ភ្លើងយើងមើលមិនដឹងអត់ឃើញរកគាត់អូអីដែរដល់មកអត់ឃើញស្រេបខើណ៎បាទបាទនេះមកសរុបអើតោះចេះបងបានខោនេះចេះនេះបាទអើឡើងចាំមើលចុះឡាឡាចូលទៅមើលអាវ45ហ៎អាវរូបវានឹងកែវនឹងគឺស្អាតហ្មងឥឡូវមើលឃើញសុំបីតែអំបោះអាវអាឡាសុំបីអាសលីគឺមើលឃើញកាច់អាអានេះអេអេសលីនេះអេអឡឹងអីគេហេគឺហ្វីមលុកកាច់បាត់នេះម៉ាត្រីសស្តង់ដាហើយវាចេញប្រាប់ហ៎ធម្មតាកាច់ហ្វីមលុកវាប្រែពណ៌ផ្សេងប៉ុន្តែលុះត្រាតែកាមេរ៉ានឹងវាយបលិនបែបអីស្រួលសិនអានេះ saturate យើងសេរីនៅក្នុងមនុយនេះឃើញឃើញវីដេអូហ្នឹងប៉ុណ្ណាយើងកាច់មក saturate មកយើងយករូបសិល្បៈយើងកាច់ប៉ុណ្ណឹងហ្នឹងដាក់ថតពីលុបទៅអូសំនី bait ហ្នឹងអូខេហើយបានមនុយចង់មើលមនុយចិត្តមនុយចិត្តមនុយចិត្តបានเนี่ยมนุษย์ឥឡូវយើងទាំងអស់គ្នាមើលឡាមកមកពីខាងនេះបានមើលឃើញមនុស្សយើងចង់សេរីថានេះមកខាងមកមករយខ្ញុំចូលនេះមើលទៅពេលនោះវាសេរីបានដែរអាស៊ីមនុស្សអាស៊ីហ្វង់សិនណាអៃរីសហ្នឹងហើយចង់សេរីអៃរីសហ្នឹងឲ្យឡើងអៃរីសប្រមាណជួយដើម្បីជួយឬក៏ចង់ផ្លិចចុចនៅកណ្ដាលទៅហើយអូននេះនេះប៉ុបអីយ៉ាអនយេសហើយវាលោតលោតបានលោតស្រីហ្នឹងមិនខុសមកនេះហើយរីក exposure វិញ exposure នេះយើងអាចកន្លែងបានមួយទៀតជួយណាអាស៊ីទៅនឹងកកលែនស្មើនឹងអាផាច់ឌីឌីជីតាលវាជួយហ្នឹងអាផាច់ iris ដូចគ្នាប្រើបានដូចគ្នាមកដកមកប៉ុន្តែខ្ញុំអត់នេះខ្ញុំដក0ដើម្បីអត់ឲ្យជួយខ្ញុំដក0ចាំនេះបានហើយបានឥឡូវយើងមកក្រុមទៀត detail level នេះចង់ឡើងដល់កម្រិតណាអញ្ចឹងខ្ញុំឡើង1កម្លាំង2ឡើង3 4 5 6ឡើងប្រមាណកាលណា detail កាន់តែខ្លាំងអត់នេះណាអត់សូវល្អណាតែប្រយ័ត្ន detail level ហ្នឹងចង់និយាយថាបើវាចាប់ detail យើងយក clear មែនតើមើលទៅដោយអាកណោដោយអា LCD យើងមិនអញ្ចឹងបែកទៅសរខ្ទេចអស់លីងមក detail level យើងយកមក0ឬក៏ឡើង4អញ្ចឹងណាអូខេឥឡូវមកនឹងទៀតមានស្អីមាន black am black យើងឡើង black បានគេថារូបហ្នឹងបើមានរូបវាមានដោយសារទៅដល់ edit photo បានយើងយល់អាហ្នឹងកាលណាយើងធ្វើ curve edit photo វាមានឲ្យ black ប្រមាណយើងចង់បានកម្រិត black ឡើងប្រមាណ contrast មិនកុំអាចថា contrast ក៏បានប៉ុន black នឹងចង់និយាយថាកាលណា black នឹងឡើងខ្លាំងមកបន្តិចវាធ្វើឲ្យមាន shadow ឲ្យស្អាតឡើងផុសឃើញអូខេហើយ stretch នេះគឺថតទៅពេលដែលយើងផ្ដេកកាមេរ៉ាពីក្រោមថតទៅលើដំបូលឲ្យខ្ពស់ឲ្យរូបដែលមានស្អីមានរូបមានអីញ៉ៃញ៉ៃហ្នឹងធ្វើកុំឲ្យនេះហ្នឹងឲ្យវា stretch មកស្អាតតិចគឺបូកបន្ថែមប្រហែលបូកបន្ថែម3បូកបន្ថែម4ហ្នឹងទៅដើម្បីកុំឲ្យរូបហ្នឹងមើលទៅវា distort រូបហ្នឹងហើយវាបាន detail អូខេហើយអានេះគឺអានេះនិយាយពីរឿងវិទេសពិសេសមួយអាហ្នឹងវាមានអាហ្នឹងពិសេសមួយគឺពេលដែលថតទូទាស់កុំឲ្យញាក់យើងសេរីនៅហ្នឹងអាហ្នឹងណា
អានឹងតាមពិតវាតេស្តតកតងនឹងល្បឿនពន្លឺទៅលើអេលិចត្រិកទៅលើអឺទូទួហ្នឹងskin detail អស់ខ្ញុំបាត់ខ្ញុំចង់បាន skin detail ឡើងskin detail ចង់និយាយថាខ្ញុំបើកទៅដើម្បីឲ្យខ្ញុំកាច់មកនេះនេះជួយយីហោថាឥឡូវឥឡូវខ្ញុំរកវិធីចូលហ្នឹងចូលមកចេះលូតហ្នឹងអាយកតនៅខ្ញុំចេះលូតហ្នឹងអត់ដល់ចូលបាត់ទៅអមតោះបើកអាហ្នឹងសិនបើកហើយចូលលូតគីនីទេហ្នឹងកាលណាខ្ញុំដាក់លេខទៅខ្ញុំបើកអានេះមកវាឡើងមកតាមហ្នឹងវាទៅតាមកម្រិតខ្ញុំចង់និយាយថាវាទៅតាមកម្រិត skin detail ធ្វើឲ្យមុខសាច់មុខវាឆាបឲ្យវាចាប់បានជាមុនឲ្យឃើញថា textures ក្របស្បែករបស់យើងសំខាន់ទៅមនុយទាំងនេះមនុយគាត់ជួយអាស៊ីមកគីនឹងណាមួយ detail កម្រិតណាសេរីទៅបើកមកវាឡើងមកបានប្រមាណអានេះបើកមកនឹងកាច់ផាច់មកបានអានេះ run dc គេឡើងអត់ខ្មៅ power ហ្នឹងនេះរូបណោះស្អាតហ្នឹងខ្ញុំថតកុនមួយ PSI នឹងយកថតនឹងកាមេរ៉ាមួយចាស់កាមេរ៉ាមួយថ្មីបាទតាមកម្រិតណាដល់ 4K អាហ្នឹងបើយើងប្រៀបពីល្បឿនឥឡូវវាលឿនណាយើងមិនប្រៀបអានេះ SD ណាក៏ប៉ុន្តែចង់និយាយថារូបភាពវាដែលវាឲ្យនៅក្នុងកម្រិត SD របស់វាហ្នឹងណាគឺរូបវាស្អាតហ្មងគឺរូបផុសនេះគឺស្រីខ្ពស់បាទវារូបវាដាក់មកដែកនេះមកមានកាលថាផុសមកលើ background macro ឲ្យឃើញដាច់មកឥឡូវចង់ដឹង macro ដងមួយយីហោបាទនេះគឺទៅជួយនេះតែនេះកាច់មកមែនយល់អូខេ zoom ដៃចាំដល់ខុសដែរ zoom មានដៃមក